ខ្លួនបរមម្នាក់ពាក់ព័ន្ធអំពើឃាតកម្មសម្លាប់ឪពុកក្មេកនៅខេត្តតាកែវខេត្តតាកែវកំពុងសមត្ថកិច្ចនគរបាលស្រុកបាទីកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021បានឃាត់ខ្លួនបុរសសង្ស័យម្នាក់បន្ទាប់ពីគាត់បានកាប់ឪពុកក្មេករបស់ខ្លួនបណ្ដាលឲ្យស្លាប់យ៉ាងអនោចអធមនៅនឹងកន្លែងប្រព្រឹត្តនៅភូមិប្រាសាទឃុំក្រាំងលាវស្រុកបាទីខេត្តតាកែវអំពើឃាតកម្មនេះបានកើតឡើងកាលពីវេលាម៉ោង 19:30 នាទីនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2021នៅក្នុងភូមិប្រាសាទឃុំក្រាំងលាវស្រុកបាទីខេត្តតាកែវសមត្ថកិច្ចបានដឹងថាជនសង្ស័យឈ្មោះទួនឡាចហៅលឹបភេទប្រុសអាយុ27ឆ្នាំមុខរបរមិនពិតប្រាកដចំណែកឯជនរងគ្រោះមានឈ្មោះមេងហាក់ភេទប្រុសអាយុ59ឆ្នាំមុខរបរកសិករត្រូវជាឪពុកក្មេកអ្នកទាំងពីរមានទីលំនៅភូមិប្រាសាទឃុំក្រាំងលាវស្រុកបាទីខេត្តតាកែវសមត្ថកិច្ចបានឲ្យដឹងថានៅមុនពេលកាត់ហេតុជនសង្ស័យបានផឹកស្រាស្រវឹងទើបមានទំនាស់ពាក្យសម្ដីជាមួយឈ្មោះមេងហាក់ត្រូវជាឪពុកក្មេកហើយនៅពេលនោះជនសង្ស័យបានយកកាំបិតផ្គាក់កាប់ទៅលើឪពុកក្មេកចំនួន1កាំបិតចំកចំហៀងខាងឆ្វេងបណ្ដាលឲ្យរងរបួសជាទម្ងន់នឹងបន្តិចក្រោយមកជនរងគ្រោះក៏ត្រូវបានស្លាប់បន្ទាប់ពីកាប់ជនរងគ្រោះជនសង្ស័យក៏បានរត់គេចខ្លួនបាត់ស្រមោលផងដែរសមត្ថកិច្ចនៅបុកនគរបាលបានបញ្ជាក់ថាជនសង្ស័យត្រូវបានចាប់ខ្លួននៅថ្ងៃទី18ខែវិច្ឆិកាបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តតាកែវដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតាមនីតិវិធីច្បាប់